បាទអញ្ចឹងសម្រាប់ថ្ងៃនេះគ្រូមានជាវីដេអូមួយតាក់ទងនឹងការប្រើប្រាស់ជាមួយ nested loop។ អញ្ចឹង nested loop បានន័យថាគឺជា loop ដែលនៅក្នុងបណ្ដុំ i និង j។ អញ្ចឹង i នេះគេឲ្យឈ្មោះថាគេជាគេ row ហើយសម្រាប់ j ឲ្យឈ្មោះថាជា column។ អញ្ចឹងបើយើងរៀនគឺ row គឺជួរដេកហើយសម្រាប់ column គឺជួរឈរបាទអញ្ចឹងជាក់ស្ដែងអមថាឥឡូវចេះនៅក្នុងនេះយើងឃើញគ្នាដឹងស្រាប់ហើយបើន័យថាអឺ j គឺនៅក្នុង i នៅពេលដែលវាធ្វើការ j ចប់បានវា move ទៅក្នុង i កើតណាOK ករណីទី1យើងមើល i ស្មើ0បាទគេដាក់ពេល i ស្មើ0យើងឃើញហើយអញ្ចឹង i ស្មើ0យើងឃើញថា0ទៅជាង2ហ៎បាទទៅជាង2អញ្ចឹងបើគាត់ដេកទៅជាង2គឺអីគេ print i cout i អញ្ចឹងយើង print តម្លៃ0មកហើយ j ម្ដង j ស្មើ0 j ស្មើ0ទៅជាង2ហ៎បាទទៅជាង2អញ្ចឹងករណីទៅជាង2យើង print 0មកបាទហើយតទៀតយើងឃើញថា j បូកបូកមែនទេអញ្ចឹងនៅពេលដែល j បូកគឺម៉េចគឺ j បូក1អញ្ចឹង j ឡើង1ហើយប៉ុន្តែ i នៅស្មើអីគេ i នៅ0ដដែលបាទប៉ុន្តែ j ម៉េច j គឺស្មើ1បាទអញ្ចឹង j ស្មើ1តូចជាង2អត់តូចអញ្ចឹង print 1ទៀតមក OK បាទបន្តទៀតនៅពេលដែលករណី i ស្មើអីគេ i ស្មើ0ប៉ុន្តែ j យើងស្មើប៉ុន្មាន j ស្មើ2បាទនៅពេលនេះយើងមើល j ស្មើ2តូចជាង2អត់អត់ទេមែនទេព្រោះវាខុសលក្ខខណ្ឌអញ្ចឹងនៅពេលដែលករណី j ស្មើ2តូចជាង j ស្មើ2អត់អាចតូចជាង2វា move ទៅករណី i បាទអញ្ចឹង move ទៅករណី i បាន i ឡើងប៉ុន្មាន i គឺឡើងស្មើ1អញ្ចឹងយើងឃើញថាម៉េច1តូចជាង2អត់បាទតូចអញ្ចឹងយើង print 1មកហើយដល់ពេល j គឺ start ពី0ឡើងវិញព្រោះវាលក្ខណៈវាវិលជុំអាហ្នឹង loop ណាបាទដល់ពេល j ស្មើ0តូចជាង2អត់បាទតូចទៀតអញ្ចឹងយើង print តម្លៃ0មកបាទអត់តទៀតករណីមួយទៀតគឺ i នៅតែស្មើ1ដដែលទេហើយដល់ពេល j វាកើន1ឡើងប៉ុន្មានឡើង1បាទដល់ពេល j ស្មើ1ពុបយើងចាប់ដើម compare លក្ខខណ្ឌវាអញ្ចឹង1តូចជាង2ទេតូចទៀតអញ្ចឹងយើង print អីគេយើង print 1ទៀតបាទ j គឺនៅ1ដដែល i ហើយនៅ1ដដែលតទៅទៀតករណី i ស្មើ1ហើយមួយទៀត j ឡើង2យើងមើលណាអញ្ចឹង j ឡើង2 2តូចជាង2ហ៎អត់ទេមែនទេអញ្ចឹងវាឈប់ធ្វើការហ្នឹងហើយដល់ពេលករណីយើង move ទៅករណី i ម្ដង i ស្មើ2អញ្ចឹង2តូចជាង2អត់អត់ទេឈប់ធ្វើការអញ្ចឹងជារួមទៅគឺចម្លើយគឺប៉ុណ្ណឹងយើងឃើញ00 01 10 11បាទអរគុណណា។